បាទអឺសូមជម្រាបសួរលោកគ្រូអ្នកគ្រូសម្រាប់វីដេអូនេះដែរខ្ញុំនឹងបង្ហាញលោកគ្រូអ្នកគ្រូទាំងអស់គ្នាអំពីរបៀបបង្កើត Gem នៅក្នុង AI Gemini ហើយវាដើម្បីងាយស្រួលឲ្យលោកគ្រូអ្នកគ្រូអាចផលិតសំណួរក៏ដូចជាធ្វើកិច្ចការងារអនុវត្តនៅក្នុងកិច្ចការសាលាកិច្ចការកម្រិត3ទាំងអស់គ្នាអញ្ចឹងដើម្បីបង្កើត Gem នឹងបានសូមលោកគ្រូអ្នកគ្រូចូលទៅកាន់ Google ទាំងអស់គ្នាហើយយើងទៅកាន់ Gemini ណាលោកគ្រូទៅកាន់ AI Gemini អញ្ចឹងដល់ពេលដែលលោកគ្រូអ្នកគ្រូចូលទៅកាន់ Gemini បែបនេះគឺជាទូទៅលោកគ្រូអ្នកគ្រូតែងតែសួរកន្លែង new chat ហើយនៅក្នុង new chat ហ្នឹងតែពិតវាមិនខុសពី Gem អីប៉ុន្មានទេប៉ុន្តែគ្រាន់តែវាពេលដែលលោកគ្រូអ្នកគ្រូទាំងអស់គ្នាធ្វើទៅវាអាចនឹងរាយប៉ាយហើយណាមួយចម្លើយដែលវាផ្ដល់ឲ្យក៏វារៀងមិនសូវជាច្បាស់លាស់ដោយលោកគ្រូអ្នកគ្រូតែបង្កើត Gem ចឹងអញ្ចឹងឧទាហរណ៍ដូចដូចខ្ញុំនេះចឹងគឺខ្ញុំបង្កើតវាទៅតាម folder នីមួយៗដើម្បីកុំឲ្យការសួរហ្នឹងវាបែកខ្ញែកឬក៏វាអត់នៅក្នុងហ្នឹងអញ្ចឹងដើម្បីបង្កើតបានសូមលោកគ្រូអ្នកគ្រូទាំងអស់គ្នាចូលមកកាន់ពាក្យថា Gem នៅខាងខាងឆ្វេងដៃមកបាទលោកគ្រូអ្នកគ្រូចូលកន្លែងហ្នឹងទាំងអស់គ្នាបាទ click លើហ្នឹងមួយមកអញ្ចឹងដល់ពេលដែលលោកគ្រូអ្នកគ្រូជីប click លើទៅហ្នឹងហើយគឺលោកគ្រូអ្នកគ្រូនឹងអូសមកក្រោមមកនឹងឃើញពាក្យថា new gem កន្លែងនេះនោះអធិស្ឋានគឺ new gem កន្លែងនេះហើយអញ្ចឹងកន្លែងហ្នឹងលោកគ្រូអ្នកគ្រូចុចពាក្យថា new មកបាទអញ្ចឹងកន្លែងនៅពេលដែលលោកគ្រូអ្នកគ្រូចុចពាក្យថា new ទៅនេះគឺវានឹងឲ្យលោកគ្រូអ្នកគ្រូទាំងអស់គ្នាដាក់ឈ្មោះវាឬក៏ឈ្មោះ Gem ហ្នឹងដែលលោកគ្រូអ្នកគ្រូចង់ដាក់ថាចង់ដាក់បែបម៉េចអញ្ចឹងណាលោកគ្រូអ្នកគ្រូបាទអញ្ចឹងឧទាហរណ៍ថាអឺកន្លែងនេះលោកគ្រូអ្នកគ្រូដាក់បានសំណួរណាលោកគ្រូអ្នកគ្រូឬក៏បង្កើតសំណួរអញ្ចឹងទៅបាទអញ្ចឹងបន្ទាប់ពីលោកគ្រូអ្នកគ្រូបង្កើតដាក់ឈ្មោះវាហើយកន្លែងនេះគឺ description បានន័យថាលោកគ្រូអ្នកគ្រូត្រូវទៅសេណែនាំអំពី Gem ហ្នឹងថាតើធ្វើអីហើយលោកគ្រូអ្នកគ្រូបង្កើតវាមកហ្នឹងចង់ឲ្យវាធ្វើអីអញ្ចឹងលោកគ្រូអ្នកគ្រូអាចទៅសេលម្អិតនៅកន្លែងហ្នឹងបានទៅតាមអ្វីដែលលោកគ្រូអ្នកគ្រូទាំងអស់គ្នាចង់ហើយ instruction នេះក៏ដូចគ្នាដែរលោកគ្រូអ្នកគ្រូអាចបើអាចទេក៏ទៅសេទៅតែបើសិនជាអត់ទេក៏អត់អីដែរអញ្ចឹងណាលោកគ្រូអ្នកគ្រូបាទអញ្ចឹងអ្វីដែលលោកគ្រូអ្នកគ្រូទៅមើលបន្ទាប់ទៀតគឺនៅខាងក្រោមគេកន្លែង knowledge កន្លែងហ្នឹងគឺលោកគ្រូអ្នកគ្រូនឹងឃើញមានសញ្ញាបូកមួយហើយ click ទៅវាមានពាក្យថា add file អញ្ចឹងលោកគ្រូអ្នកគ្រូ click ទៅលើពាក្យថា add file មកបាទអញ្ចឹងដល់ពេល click add file គឺលោកគ្រូអ្នកគ្រូត្រូវតម្រូវទៅរក file អញ្ចឹងកន្លែងហ្នឹងដូចខ្ញុំបានបញ្ជាក់អញ្ចឹងគឺលោកគ្រូអ្នកគ្រូត្រូវប្រកាសថាឯកសារណាខ្លះដែលវាពាក់ព័ន្ធជាមួយនឹងអ្វីដែលលោកគ្រូអ្នកគ្រូចង់សួរអញ្ចឹងឧទាហរណ៍ថាដូចសម្រាប់លោកគ្រូអ្នកគ្រូផលិតសំណួរឬក៏ធ្វើបានសំណួរអញ្ចឹងលោកគ្រូអ្នកគ្រូត្រូវមានឯកសារសៀវភៅសិក្សាគោលមានបំណែកចែកកម្មវិធីសិក្សាលម្អិតតាមខែហើយមានគម្រោងលម្អិតវិញ្ញាសាអញ្ចឹងទៅអញ្ចឹងលោកគ្រូអ្នកគ្រូអាចទៅរកឯកសារអញ្ចឹងឧទាហរណ៍ខ្ញុំចូលទៅរកឯកសារអ្វីដែលខ្ញុំបានលើកឡើងបាញ់មិញហើយលោកគ្រូអ្នកគ្រូអាចមានបើមានសៀវភៅគោលក៏ upload សៀវភៅគោលចូលទៅនេះគឺសៀវភៅសិក្សាគោលហើយខ្ញុំដាក់ថ្នាក់ទី9បាទតមកលោកគ្រូអ្នកគ្រូត្រូវ add ទៅទៀតគឺទៅមើលបំណែងចែកបើសិនជាមានលោកគ្រូអ្នកគ្រូអាចពិភាក្សាគ្នាទៅដើម្បីបង្កើតកម្រងលម្អិតតេស្តហ្នឹងដើម្បីយកមកដាក់មកអញ្ចឹងឧទាហរណ៍ខ្ញុំទៅរកមើលឯកសារបន្ទាប់ទៀតបាទចឹងនេះគឺមានលោកគ្រូអ្នកគ្រូត្រូវមានបំណែងចែកកម្មវិធីសិក្សាលម្អិតនេះហើយលោកគ្រូអ្នកគ្រូត្រូវមានគម្រោងលម្អិតតេស្តមួយទៀតដែលលោកគ្រូអ្នកគ្រូបានតាមក្រុមបានផលិតចឹងណាលោកគ្រូអ្នកគ្រូបាទអញ្ចឹងកន្លែងហ្នឹងលើកទឹកចិត្តឲ្យលោកគ្រូអ្នកគ្រូផលិតអាហ្នឹងឲ្យបានសិនចាំយើងមកសួរដើម្បីឲ្យសំណួរហ្នឹងល្អប្រសើរអញ្ចឹងលោកគ្រូអ្នកគ្រូចុចប៉ុណ្្នឹងមកបាទចាំមកវាពេញតិចទៅបាទដោយសារតែឯកសារសម្ភារសិក្សាកូនខ្ញុំវារៀងធំអញ្ចឹងលោកបាទអញ្ចឹងបន្ទាប់មកលោកគ្រូអ្នកគ្រូចង់សួរកន្លែងនេះក៏បានប៉ុន្តែគាត់ដល់ពេលសួរកន្លែងនេះគឺវាពុះញែកជាពីរចេះណាលោកគ្រូអ្នកគ្រូបាទអញ្ចឹងកន្លែងនេះមិនមាន add បានដើម្បី file ទេដែលលោកគ្រូអ្នកគ្រូគាត់ថាមានប្រមាណដែលវាពាក់ព័ន្ធជាមួយនឹងចម្លើយរបស់លោកគ្រូអ្នកគ្រូចង់សរសេរក៏ចង់សួរលោកគ្រូអ្នកគ្រូ upload ได้ច្រើនទៅណាលោកគ្រូអ្នកគ្រូអញ្ចឹងកន្លែងនេះខ្ញុំខ្ញុំយកពាក្យថា save មកបាទលោកគ្រូអ្នកគ្រូខ្ញុំយកពាក្យថា save ហើយបន្ទាប់មកយើងនឹងចាប់ផ្ដើម start chat ហើយកន្លែងនេះលោកគ្រូអ្នកគ្រូក៏អាច share បានដែរ share ទៅឲ្យសមាជិកក្រុមគាត់ចូលមកមើលកន្លែងហ្នឹងដែរអញ្ចឹងខ្ញុំដាក់ start chat មកបាទអញ្ចឹងកន្លែងនេះនៅពេលដែលលោកគ្រូអ្នកគ្រូវិធានការនៅក្នុងការបង្កើតសំណួរដោយខ្ញុំបានបង្ហាញអញ្ចឹងគឺលោកគ្រូអ្នកគ្រូអាច ទៅយក prompt ឬក៏អ្វីដែលខ្ញុំបានសរសេរជូនលោកគ្រូនៅក្នុងដែលផ្ញើក្នុង Telegram នេះបាទអញ្ចឹងលោកគ្រូអ្នកគ្រូ copy អាហ្នឹងមកតែបើសិនជាលោកគ្រូអ្នកគ្រូអត់ចង់ copy ទេបើមានអ្វីដែលដែលថ្មីហើយអាចសួរបានលោកគ្រូអ្នកគ្រូអាចបង្កើតខ្លួនឯងដើម្បីសួរក៏បានអញ្ចឹងបើលោកគ្រូអ្នកគ្រូអត់ទេអាចយកអានេះទៅប្រើប្រាស់សិនបានណាលោកគ្រូអ្នកគ្រូអញ្ចឹងលោកគ្រូអ្នកគ្រូ paste មកអញ្ចឹងកន្លែងនេះគឺលោកគ្រូអ្នកគ្រូឲ្យវាបង្កើតជា blueprint ហើយបន្ទាប់មកយើងឲ្យវាអានខ្លឹមសារហើយបញ្ជីជាមួយលទ្ធផលសិក្សាហើយនៅក្នុងកម្រងលម្អិតតេស្តហ្នឹងឲ្យវាបង្កើត10សំណួរអញ្ចឹងនៅក្នុងសំណួរវាជាទម្រង់បាទអញ្ចឹងនៅពេលដែលលោកគ្រូអ្នកគ្រូ paste ហើយគឺវានឹងចាប់ផ្ដើម analyze ទៅលើសំណួរលោកគ្រូអ្នកគ្រូបាទនេះគឺចេញមកហើយអញ្ចឹងវានឹងប្រាប់ឲ្យថានៅក្នុងលទ្ធផលសិក្សានីមួយៗមានប៉ុន្មានបន្ទុកហើយបើសិនជាអាចលោកគ្រូដាក់រយៈពេលថែមទៀតទៅដោយសារខ្ញុំអត់បានលម្អិតកន្លែងរយៈពេលនេះគឺជាសំណួរដែលវាផ្ដល់ឲ្យលោកគ្រូអ្នកគ្រូទាំងអស់គ្នាដោយមានអត្ថបទមួយនិងមានសំណួរមួយនៅខាងក្រោមហើយមានចម្លើយអញ្ចឹងគឺ AI នឹងវិភាគចម្លើយលោកគ្រូឲ្យជូនលោកគ្រូអ្នកគ្រូអញ្ចឹងឧទាហរណ៍ថាសិស្សជ្រើសរើសចម្លើយកនៅកាយវិភាគគឺសិស្សច្រឡំជាមួយរូបវិទ្យាអញ្ចឹងទៅអាហ្នឹងអាស្រ័យលើលោកគ្រូអ្នកគ្រូមើលទៅថាតើអ្វីដែលវាឲ្យហ្នឹងលោកគ្រូអ្នកគ្រូអាចទទួលយកបានឬក៏អាចយកទៅប្រើប្រាស់បានឬក៏អត់អាហ្នឹងគឺត្រូវលោកគ្រូអ្នកគ្រូកែសម្រួលបន្ថែមអញ្ចឹងលោកពេលដែលលោកគ្រូអ្នកគ្រូបានប៉ុណ្្នឹងហើយលោកគ្រូអ្នកគ្រូអាចចូលទៅចូលទៅកាន់បើកវាចូលបើកវាចោលមួយអញ្ចឹងទៅឧទាហរណ៍ថាអឺលោកគ្រូអ្នកគ្រូអាច copy វាចូលម្ដងមួយបានណាលោកគ្រូអ្នកគ្រូអញ្ចឹងកន្លែងនេះអឺដាក់ឧទាហរណ៍ប្រធានបទខ្ញុំលុបចោលប៉ុណ្ណេះសិនបាទបាទអញ្ចឹងលោកគ្រូអ្នកគ្រូអ្វីដែលលោកគ្រូអ្នកគ្រូត្រូវធ្វើគឺគ្រាន់តែផលិតនៅពេលដែលផលិតកម្រងលម្អិតតេស្តអស់ហើយអ្វីដែលលោកគ្រូអ្នកគ្រូត្រូវធ្វើគឺចាប់សំណួរមកដាក់នៅក្នុងបានអញ្ចឹងលោកគ្រូអ្នកគ្រូចូលទៅកន្លែង AI មិញទៅអញ្ចឹងឧទាហរណ៍ថាអឺសំណួរទីម៉ានឥឡូវខ្ញុំឧទាហរណ៍កន្លែងនេះមួយអញ្ចឹងខ្ញុំយកទី1លោកគ្រូអ្នកគ្រូត្រូវយកអត្ថបទមកសិនណាលោកគ្រូអ្នកគ្រូអញ្ចឹងលោកគ្រូអ្នកគ្រូ copy ហើយខ្ញុំមកដាក់ក្នុងនេះមកដាក់កន្លែងអត្ថបទមកបាទតើមកលោកគ្រូអ្នកគ្រូ copy ម្ដងមកសំណួរម្ដងមកសំណួរមកចេញពីកន្លែងនេះហើយត្រូវកែសម្រួលដែរអញ្ចឹងសម្រាប់វីដេអូគឺមានប៉ុណ្ណឹងហើយអរគុណច្រើនលោកគ្រូអ្នកគ្រូបាទ។